nhà thuốc hai prasenu nơi tại ông piêu và nếu ở prasiu porot prong prajan chung phu sát thanh apip chung nôn tập liền bằng phong chỉ ti cơ bộ bán dương nghiệp mơ hai prasenu còi pe đại miên mây liền cứ tang tại bằng co miên ca lo mát tang ca thua đồng nai còi xa đòi xa tại miên pa nhà ni ca tập liền giang na cả đói pe pon chung môi nâng ca ông piêu và nếu chỉ thâm mây mà đòn tiền rồi bỏ nhà thuốc hai prasenu nâng oi miên ca prong prajan ចំពោះករណីមេភ្លៀងជាពិសេសចំនួនទឹកភ្លៀងសម្រាប់បងប្អូនប្រជាពលរដ្ឋដែលរស់នៅខេត្តប្រសែនុនៅក្នុងតំបន់ដែលងាយរងគ្រោះនឹងឆាប់លិចទឹកថែមទៀតផងពាក់ព័ន្ធជាមួយនៅក្នុងពេលបច្ចុប្បន្នការអភិវឌ្ឍខេត្តប្រសែនុយើងមើលឃើញថាមានការរីកចម្រើនឡើងលឿននឹងឆាប់រហ័សយ៉ាងណាក៏ដោយយើងងាកមកមើលរឿងរ៉ាវដ៏គួរឲ្យចាប់អារម្មណ៍ថ្មីបន្ថែមទៀតបើយោងទៅតាមការចុះផ្សាយរបស់ក្រសួងព័ត៌មានបានឲ្យដឹង ចំពោះអភិបាលខេត្តនិងអភិបាលរងខេត្តប្រសែនុនៅតែបន្តអំពាវនាវឲ្យប្រជាពលរដ្ឋប្រុងប្រយ័ត្ននៅរដូវវស្សានេះបើទោះបីជាស្ថានភាពទឹកជំនន់ភ្លៀងនឹងមានការស្រុតចប់ជាបណ្ដាបណ្ដាហើយក៏ដោយដើម្បីអាចបញ្ជាបាននៅហានិភ័យផ្សេងៗនោះពាក់ព័ន្ធជាមួយនឹងរឿងនេះផងដែរបានបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងហើយអំឡុងពេលដែរលោកលងឌីម៉ង់ដែលជាអភិបាលរងខេត្តប្រសែនុលោកបានប្រាប់វិសុ ជាតិកម្ពុជាឲ្យដឹងថាកាលពីថ្ងៃទី30ខែកក្កដាឆ្នាំ2023មានភ្លៀងធ្លាក់ច្រើនថ្ងៃមកហើយនឹងជាបន្តបន្តបានធ្វើឲ្យជន់លិចផ្លូវមួយចំនួនតូចប៉ុន្តែរហូតមកទល់នឹងពេលនេះស្ថានភាពអាកាសធាតុនៅក្នុងខេត្តប្រសែនុមានស្ថានភាពល្អប្រសើរឡើងវិញលោកបានបញ្ជាក់ថាក្រុមការយកចិត្តទុកដាក់ពីអាយ៉ាដាមគួយចម្រើនអភិបាលនៃគណៈអភិបាលខេត្តប្រសែនុ រដ្ឋបាលខេត្តគឺបានត្រៀមកម្លាំងអន្តរាគមន៍និងមធ្យោបាយសង្គ្រោះផ្សេងៗចាំជួយនិងប្រជាពលរដ្ឋជានិច្ចដែលពេលដែលមានគ្រោះថ្នាក់ឬគ្រោះធម្មជាតិណាមួយដែលកើតមានឡើងជាយថាហេតុទាំងផ្លូវទឹកនិងផ្លូវគោកដែលធ្វើយ៉ាងណាផ្ដល់នៅទំនុកចិត្តនិងសុវត្ថិភាពដល់ប្រជាពលរដ្ឋដោយបច្ចុប្បន្ននេះប្រជាពលរដ្ឋដែលធ្វើចរាចរណ៍បានធម្មតាលោកអភិបាលខេត្តប្រសែនុបានបន្ថែមថាទោះបីជាស្ថានភាពជំនន់ ភ្លៀងនឹងមានថាការធូរស្រែប៉ុន្តែចំពោះប្រជាពលរដ្ឋត្រូវតែមានការប្រុងប្រយ័ត្នជានិច្ចនៅរដូវវស្សានេះដោយមិនត្រូវធ្វេប្រហែនិងត្រូវតាមដាននៅសេចក្តីជូនដំណឹងរបស់ក្រសួងធនធានទឹកនិងអូតូនិយមនិងអាជ្ញាធរឲ្យបានជាប់ជាប្រចាំដើម្បីអាចបញ្ជាទៅហានិភ័យផ្សេងៗជាទូទៅសូមឲ្យប្រជាពលរដ្ឋនិងអនុវត្តទៅតាម ការណែនាំនឹងការជូនដំណឹងរបស់អាជ្ញាធររួមទាំងតាមព័ត៌មានអូតូនិយមផងដែរតែសម្រាប់អាជ្ញាធរយើងនៅតែមានការបញ្ហាទទួលដំណឹងខាងការព្យាករអូតូនិយមហ្នឹងគឺភ្លាមៗស្របពេលដែលជាមួយនឹងស្ថានភាពជាក់ស្ដែងរីឯអាជ្ញាធរអភិបាលខេត្តលោកបានណែនាំដល់អាជ្ញាធរមូលដ្ឋានទាំងអស់ក៏ដូចជាសមត្ថកិច្ចប្រុងជើង ព្រួលដើម្បីរៀបចំផ្សេងៗនឹងក៏ដូចជាការជូនដំណឹងមិនឲ្យមានការករណីធ្វើដំណើរកាត់ទឹកនិងទៅដើម្បីទៅកោះណាផ្សេងៗដែលឆ្លងកាត់ទឹកឬក៏ដូចជាប្រជានេសាទនៅក្នុងការធ្វើប្រកបរបរអាជីវកម្មដែលនឹងអាចរងនៅផលប៉ះពាល់ហានិភ័យផ្សេងៗប៉ុន្តែជាក់ស្ដែងគឺបើស្ថានភាពមិនមានបញ្ហាអ្វីទេគឺអ្វីៗជាប្រក្រតីធម្មតាទេ ប៉ុន្តែគឺថាសូមឲ្យប្រជាពលរដ្ឋប្រុងប្រយ័ត្នផងពេលដែលស្ថានភាពអំណោយផលគឺសូមស្ដាប់តាមការណែនាំរបស់អាជ្ញាធរក៏ដូចជាសមត្ថកិច្ចរបស់យើងសូមបញ្ជាក់ថាកាលពីថ្ងៃទី30ខែកក្កដាឆ្នាំ2023មានភ្លៀងធ្លាក់ច្រើនថ្ងៃជាបន្តបន្ទាប់នៅក្នុងខេត្តប្រសែនុនឹងធ្វើឲ្យលិចនៅផ្លូវជាតិលេខ4ត្រង់ស្ពានស្ទឹងសំរោង នឹងចន្លោះគីឡូម៉ែត្រលេខ106និងក៏ដូចជាត្រង់ចំណុចស្ពានជ្រោះគ្នាចន្លោះនៅគីឡូម៉ែត្រ8លេខ106ដល់គីឡូម៉ែត្រលេខ108ប៉ុន្តែរហូតដល់សប្តាហ៍ថ្ងៃស្ថានភាពអាកាសធាតុនៅក្នុងខេត្តប្រសែនុមានស្ថានភាពល្អប្រសើរឡើងវិញចំពោះប្រជាពលរដ្ឋដែលធ្វើចរាចរណ៍ធម្មតាដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និង Like